អូខេថ្ងៃនេះគឺធ្វើការតេស្តទីកាមេរ៉ាថ្មីអញ្ចឹងដើម្បីធ្វើផលិតវីដេអូយើងមើលទៅតែក្នុងនឹងមានអីខ្លះអញ្ចឹងណាមួយថតទុកអញ្ចឹងទៅវាជាអនុស្សាវរីយ៍យើងទិញរបស់អញ្ចឹងណាបើកមើលទៅដៃមួយខាងចំនេះដុំអីគេតដុំកាមេរ៉ាដុំកាមេរ៉ាបណ្ណាមើលទៅមានថោប្លាស្ទិកស្រោបពីលើមកនេះកាមេរ៉ាអូនោះកាមេរ៉ាប៉ុណ្ណាThank you.
ិនត្រួតតាំងតែនតរប្រើដៃ2ហើយយើងបើកវិញណាអត់ហើយផ្សេងៗតបនេះកន្លែងដាក់កាមេរ៉ានឹង
អូខេទៅអត់ដូចមានប៉ុណ្ណឹងវាមកThank you.